bát sọc bay chếp thua chếp thua mùa hùa bát chếp thua hùa mếp thua hùa hay sọc bát thua bát chếp thua bát sọc bay bát bát ngày nay kia kia ngày tìm một phây và mũi tra kia ngày sọc bát một chụp nghiệp ngày nay chạy tôn nâng rương quanh nhà hà sân cung cái đài hơi chạy tôn nâng rương ពួកនេះថ្ងៃនេះចាក់តងនឹងរឿងបញ្ហាសង្គមក្តៅក្តៅហើយចាក់តងនឹងរឿងពួកនេះថ្ងៃនឹងកាត់ដីបួនខេត្តឲ្យទៅយួននឹងណាបាទបន្តែឥឡូវនឹងឮដំណឹងមកថាប្រុងបញ្ចូលខេត្តព្រះវិហារមួយទៀតដែរបាទអញ្ចឹងខ្ញុំអានៅក្នុងការដែលគម្រោងយកលេសអភិវឌ្ឍន៍នឹងបើតាមការពិតទៅយើងនៅលើពិភពលោកនេះគេមិនសូវគេអភិវឌ្ឍន៍ជាមួយយួនទេយើងមើលដូចជាចម្ប៉ាអីអភិវឌ្ឍន៍ជាមួយយួនអភិវឌ្ឍន៍ជាអភិវឌ្ឍន
บาดมีมีบวนខែតហ្នឹងអញ្ចឹងថ្ងៃនេះបានមកជួបលោកពូប្រតិចារហើយសូមមកពូអេខ្លៃកោបចង់ជួបខ្លៃចង់រឿងគម្រោងអភិវឌ្ឍន៍នឹងមានអភិវឌ្ឍន៍ឯកោនឹងមានឡាវមានខ្មែរមានយួនបានតែខ្ញុំចង់ដាក់សំណួរជួបទៅលោកពូលពូ បាទតាហ៊ុនសែនហ្នឹងគាត់ជាខ្មែរគាត់ជាសះយួនមកហ៊ុនសែនគាត់ដឹកនាំមកខ្មែរក្នុងឆ្នាំខើញតើបំផ្លាញខ្មែរខើញតែកាត់ទឹកដីអឲ្យទៅយួនខើញតើអភិវឌ្ឍដីកៅសិបប្រាំបួនឆ្នាំហ្នឹងគាត់មកតែត្រង់ដីអភិវឌ្ឍហ្នឹងតែប្រជាពលរដ្ឋខ្មែរយើងចូលតែមើលអត់បានទេបាទប្រជាពលរដ្ឋខ្មែរយើងចូលតែនៅអត់បានទេ តើអានេះគឺជាផែនការចាត់តាំងផែនការគេរៀបចំតាមបីគេលើកមកបន្តហ៊ុនសែនដើម្បីមកលើកកបាក់ទឹកដីខ្មែរទេពូមើលទូឆ្លើយទៅនឹងតិចមកពូបាទសូមជម្រាបសួរបងប្អូនកូនខ្មែរក្នុងទីក្រៅប្រទេសព្រមទាំងឈ្មោះអឺតពីយើងបានជាតាគ្នាថ្ងៃនេះខ្ញុំសូមឆ្លើយនឹងសំណួរអឺដែលបងប្អូនបានសួរនេះគឺ បញ្ហាដែលហ៊ុនសែនរៀបចំសប្តាហ៍នេះគាត់មិនបានយកប្រទេសជាតិខ្មែរជាមូលដ្ឋានជាគ្រឹះដើម្បីរៀបចំឲ្យមានសក្តានុពលសេដ្ឋកិច្ចឲ្យនឹងគេទេគាត់រៀបចំមកគឺគាត់រៀបចំទៅតាមផែនការរបស់យួនផែនការរបស់យួននេះគេមាន យូរមកហើយតាំងពីទស្សវត្សឆ្នាំ60មកនោះគេដាក់ថាទឹកដីរួមបាទសេដ្ឋកិច្ចរួមសហប្រតិបត្តិការខ្មែរយួនឡាវតមួយដែលជាសហព័ន្ធឌូចិននៅក្នុងបកកុម្មុយនីសកម្ពុជាបកកុម្មុយនីសឡាវនិងបកកុម្មុយនីសយួននេះបាទអញ្ចឹងយើងមើលបកកុម្មុយនីសកម្ពុជា ដែលកើតអនុវត្តកន្លងមកយើងមើលឃើញស្រ័យហើយថាពីមិនដែលយកប្រជាជនខ្មែរជាម្ចាស់ប្រទេសគេយកបកយកអំណាចបកជាធំបកមានគោលការណ៍អនុវត្តដាក់ផែនការឲ្យរះអ្នកអនុវត្តអញ្ចឹងផែនការបកទីបង្កើតគោលការណ៍មកគឺទឹកដីរួមហើយ យើងមើលបញ្ហាឆ្នាំ79 9ហ៊ុនសែនកាត់អនុវត្តឲ្យយួនពេញលេងទទួលយួនមករស់នៅក្នុងប្រទេសកម្ពុជា50,000គ្រួសារយើងគិតមើលមិនលេងទេហើយបែងចែកជាខែទៀត50,000គ្រួសារនោះមួយខែត្រូវ មាន 5,000 គ្រួសារមាន 3,000 គ្រួសារទៅតាមការនិយមរបស់យួនដែលគេចូលមករស់នៅនេះយើងមើលក្នុងឆ្នាំ 79 នោះគឺហ៊ុនសែនទទួលផែនការយួនដើម្បី
ដែលមានហ៊ុនជីមីងបាទទីអ្នករៀបចំផែនការអញ្ចឹងហ៊ុនសែនគិតតែជាអ្នកអនុវត្តផែនការហើយផែនការគេហ៊ុនសែនបានអនុវត្តឲ្យ3ចំណុចធំធំទី1ទទួលគ្រួសារយូនស្នាក់នៅទី2ដើម្បី កាត់ទឹកដីមួយផ្នែកកោះត្រល់ដែនសមុទ្រទៅឲ្យយួនអានេះគាត់គាត់អនុវត្តបានក្នុងឆ្នាំ82ទី3គឺគាត់កំចាត់អ្នកនយោបាយប្រឆាំងជាមួយហ៊ុនសែនអញ្ចឹងគឺគាត់អនុវត្តបានត្រឹមត្រូវណាអ្នកណាដែលប្រឆាំងនឹងគោលការណ៍ហ៊ុនសែនដែលជាគោលការណ៍បកកុម្មុយនីសរបស់គេគេគំនិត23ដុល្លារមួយដែលមកធ្វើជារបងដើម្បីឲ្យខ្មែរមានសិទ្ធិរស់នៅយើងមើលរយៈពេលខ្លីបំផុតដែលយើងរស់នៅបានតែត្រឹមតែ20ឆ្នាំជាងទេគឺផែនការនេះបានទៅវិញទៅដែរវារត់ទៅពីផែនការ79បកក្រោយទៅវិញគឺយើងទី1 ខ្មែររត់ចោលស្រុកទី2ខ្មែរមិនអាចមានមតិជាបញ្ហាលើកឡើងក្នុងវិបត្តិសង្គមក្នុងវិបត្តិសេដ្ឋកិច្ចក្នុងវិបត្តិរបស់ខ្លួនបាននេះគឺហ៊ុនសែនគាត់រៀបរៀងទាំងអស់មានណាញីជប់គុកមានណាញីស្លាប់ហើយបានគាត់ផ្ដល់វីសាឲ្យ 4 ចង់សុកចង់រស់ដាក់ឲ្យវីសា 4 រត់ចោលស្រុកហើយចង់រស់រត់ចោលស្រុកណាយហើយបើឯងមិនរត់ចោលស្រុកទេទៅវត្តឲ្យវីសាទៅវត្តបាទហើយបើឯងមិនចង់ងាប់ទេឲ្យវីសាទៅគុកបើចង់រស់មួយទៀតឲ្យវីសាចោះចូល ចောက်ចូលឲ្យត្រូវបំរើបច្ចុប្បន្នទៀតបាទខ្ញុំសូមអនុវត្តបាទបាទខ្ញុំសូមកាត់ប្រសាសន៍លោកពូទីយើងបានស្ដាប់លោកបញ្ញត្តិកែមលីគឺតកតងនឹងរឿងគម្រោងសម្បទានដីនៅក្នុងអភិវឌ្ឍន៍រេកោន CLV ហ្នឹងយើងដឹងតែបើតាម បងប្អូនខ្មែរយើងគេជឿជាក់គេរស់ក្រោមរបបប្រសើរនេះនេះគាត់ជាលេសមួយទេនៅក្នុងយល់លេសការអភិវឌ្ឍទេបើតាមទៀតពិតទេគាត់កាត់ដីបួនរាំខែហ្នឹងដើម្បីឲ្យយួនហ្នឹងមកការពារអំណាចគាត់បន្តទៀតប៉ុន្តែខ្ញុំចង់ដាក់សំណួរសួរទៅហ៊ុនតិចអារឿងចាក់តនឹងដីហ្នឹងគាត់ថាបើពេលបងប្អូនខ្មែរណានៅក្រៅប្រទេសអីហ៊ានចោលប្រកាន់គាត់ថាកាត់ដីឲ្យយួនទាំងហ៊ុនម៉ាណែតទាំងគាត់ហ្នឹងបើពេល បបអូខ្មែរយើងកណាគេចេញឃ្លីបចេញអីនឹងថាចោតប្រកាន់គាត់ថាគាត់ជាយ៉ងឬមួយកាត់ទឹកដីឲ្យយួននឹងគាត់នឹងបញ្ជាទៅមន្ត្រីមូលដ្ឋានឲ្យស៊ើបប្រវត្តិនឹងគម្រាមអានេះអានេះវាចូលសារគម្រាមតើនៅក្នុងអូនហួរក្នុងពូជានិយោបាយតើឃើញសារគម្រាមចឹងអូនហួរពូនៅក្រៅតើខ្លាចទេសារគម្រាម ហ៊ុនសែននឹងថាបើពេលណាណានិយាយចោតប្រកាន់គាត់ថារឿងកាត់ដីកាត់អីយូរនឹងគាត់នឹងចាប់បងប្អូនឯងឬមួយទៅគម្រាមបងប្អូនមើលសូមហួរមានមតិចន្ទ្រឹងតិចណាបងយល់ស្គីបាទខ្ញុំធំសូមជម្រាបសួរបាទប្រិមិត្តពលសនិកជនទាំងអស់ដែលកំពុងតាមដានទស្សនាក្នុងអាផេកមតិអ្នកគាត់គឺរបស់បងប្អូននេះបាទតាកតោងទៅនឹងសារគម្រាមកំហែងរបស់ជនផ្ដាច់ការយងយូនហ៊ុនសែនវាឃើញហើយថា ការដែលគាត់ជើងសារបែបនេះគឺជាសារមួយគឺដើម្បីបង្ហើបទៅជាប្រវត្តិហ្នឹងចេញប្រតិកម្មតវ៉ារឿងគាត់កាត់ទឹកដីបួនខែតឲ្យតយួនព្រោះគាត់ដឹងខ្លួនគាត់ថារាល់ថ្ងៃនេះគាត់កំពុងតែធ្វើឲ្យអ្នកណាបំរើឲ្យអ្នកណាក៏ដឹងហើយថាគាត់ជាអាយ៉ងយួនបាទអញ្ចឹងអាយ៉ងយួនត្រូវតែធ្វើតាមផែនការរបស់យួនអញ្ចឹងយួនមកសុំដីហ៊ុនសែនកាត់ដីឲ្យយួន យួនសំឲ្យលំហូជនជាតិយួនចូលមកក្នុងស្រុកហ៊ុនសែនលំហូឲ្យជនជាតិយួនបាទយួននាំបន្លែកសិផលយកមកលក់ឲ្យខ្មែរទាំងឆ្នាំពលទាំងសັບគ្រប់បែបយ៉ាងហ្នឹងគឺក៏ហ៊ុនសែនឲ្យជួនបាទនាំចូលដែរអញ្ចឹងមានន័យថា
ទី3មួយចំណុចនេះមានន័យថាហ៊ុនសែនគឺជាអាយ៉ងរបស់យួនបំរើឲ្យយួនដាច់ថ្លៃដោយឡែកចំពោះប្រជាពលរដ្ឋខ្មែរណាដែលក្រាន់តែនិយាយប៉ះពាល់យួនចាប់ដាក់គុកមួយដើម្បីគម្រាមរយបាទនិយាយរិះគន់ប៉ះពាល់ទៅដល់ការដឹកនាំរបស់គាត់ទៀតចាប់ដាក់គុកឧបាទពីហ៊ុនធានធម្មជាតិបរិស្ថានចាប់ដាក់គុកលោកឈុតវិធីជាឧទាហរណ៍ត្រាប់ ការពីហ៊ុនធានធម្មជាតិបរិស្ថានកំឲ្យមានការកាប់បំផ្លាញព្រៃឈើគេប្រឡេះបាទបាទលោកបណ្ឌិតកែមលីខំនិយាយបំផុសគំនិតឲ្យប្រជាប្រដ្ឋខ្មែរមានស្មារតីគិតគូរពីប្រទេសជាតិរបស់ខ្លួនដើម្បីឲ្យមានរដ្ឋាភិបាលស្អាតស្អំរដ្ឋាភិបាលដឹកនាំបម្រើផលប្រយោជន៍ដល់ប្រទេសជាតិប៉ុន្តែយើងឃើញថារបបអយ៉ងយួននោះគឺមានការរៀបចំជាផែនការប្រឡេះគាត់បាទ បាទទាំងអស់នេះហើយដែលវាជាមានគេហៅថាប្រទេសមួយដែលមានអាយ៉ងដឹកនាំដែលជាចៅជាឃាតកម្មប្រទេសសូវកាត់បាទបាទហួរសូវកាត់ប្រសាហួរទីយើងខ្ញុំចង់ឲ្យហួរវិជាច្បាស់ច្បាស់ក្នុងការដែលហ៊ុនសែនដូចជាអូនីហួរដែលហ៊ុនសែនជាអាយ៉ងនោះចង់ឲ្យវិជាពីរឿងគម្រោងអភិវឌ្ឍន៍ 4 ខែក្នុងចង់ឲ្យយុវជនយុវនារីឲ្យបានញាក់ខ្លួនឲ្យចូលរួមកិច្ចការសង្គមជ្រើនអានេះគឺជាលេសឬមួយជាកាត់ដើម្បីឲ្យយុវជនបន្តមកសូមអូនទៅអសខែកំណត់នេះមើលបាទដើម្បីឲ្យវាញាក់រំលឹកជាដាស់សតិតាមបច្ច័យញាក់វិជាគាត់ឲ្យញាក់ខ្លួនឲ្យចូលរួមកិច្ចការសង្គមអស់នេះបាទដូចលោកគ្រូសនរាគាត់តែនិយាយនៅបរាងហើយបាទអ្វីដែលលោកហ៊ុនសែនបង្ហាញឲ្យឃើញវាជារឿងបោកប្រាស់ ប៉ុន្តែអ្វីដែលលោកហ៊ុនសែនខិតខំបិទបាំងហ្នឹងគឺវាជាការពិតបាទគាត់បិទបាំងតាមរយៈអ្វីបាទសារគម្រាមកំហែងនេះហើយដែលយើងចេញមកប្រតិកម្មតវ៉ាទាមទារហ្នឹងគឺមានន័យថាប្រជាពលរដ្ឋកំពុងតែយកឈើហ្នឹងចាក់ចំដំបៅឈើរបស់គាត់បាទបើគាត់មិនឈឺគាត់មិនស្រែកលោឡាចាប់គេចាប់ឯងគម្រាមគេគម្រាមឯងទេមានន័យថាឈឺ បាទក្រំតែសុនត្រូននិយាយរឿងកិច្ចកិច្ចព្រមព្រៀងទីក្រុងប៉ារីសលក្ខណៈលក្ខណីក៏អត់ខ្វល់ទេប៉ុន្តែលោកស្រុនស្រូនបាទគាត់បាននិយាយចំដំបៅឈឺរបស់គាត់រហូតដល់គាត់ប្រាំបាត់បានអញ្ចឹងគាត់អត់ទុកទេគាត់ត្រូវតែបាទចាប់ពួកគាត់បាទដើម្បីកុំឲ្យគាត់ត្រែករឿងជំវិញដីដីដែលលោកហ៊ុនសែនហ្នឹងប្រកុលឲ្យយឿនគ្រប់គ្រងបួនខែ អញ្ចឹងអ្នកណាអ្នកណាក៏គេដាក់ពីដៅសង្ស័យថាទឹកដីនឹងប្រកបណាស់នឹងបាត់បង់យួនខ្ចីដីតែ3ខែក៏ជំនន់ស្ដាច់ជ័យជាថាទី2ឯណាបាទគេស៊ីដាច់អស់20មួយខែនេះខ្ចីឯណាតែយើងបកលឲ្យគេគ្រប់គ្រងបាទតើអ្នកណាយកមកវិញតើដឹងយួនចេញទៅវិញទេមានតាមានតាខាតបងទេអញ្ចឹងយើងឃើញថាតើហ៊ុនសែនធ្វើដើម្បីអ្វីបាទធ្វើដើម្បីផ្គត់ចិត្ត បាទមេកាយរបស់ខ្លួនគឺចវាយមេជាយួនហើយឲ្យខ្លួនឯងបានដឹកនាំអំណាចមកដល់សពថ្ងៃនេះក៏ដោយសារធ្វើជាអាយ៉ងរបស់គេដែរមិនមែនជាអាយ៉ងរបស់ខ្មែរទេគឺជាអាយ៉ងរបស់គេចឹងអាយ៉ងរបស់គេគញាក់ឆ្វេងបានឆ្វេងគញាក់ស្ដាំបានស្ដាំបាទចឹងញាក់ឆ្វេងញាក់ស្ដាំគេឃើញសពគ្រប់បែបយ៉ាងទាំងអស់ប្រជាមេដឹកនាំយួនមកដល់ប្រទេសកម្ពុជាម្ដងណាក៏មិនភ្លេចទេអំពាវនាវមិនភ្លេចទេគឺតាមផ្ញើជារៀងរហូតរា
ែលមេដឹកនាំយួនចូលមកដល់កម្ពុជាប៉ុន្តែដោយឡែកមេដឹកនាំកម្ពុជាបាទទៅទឹកដីយួនវិញអត់មានលីពាក្យប្រែថាអំពាវនាវឲ្យមេដឹកនាំយួនកម្រិតបិទសិទ្ធិសេរីភាពបាទប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមព្រោះគាត់ក៏ជាខ្មែរខ្ញុំសូមសួរហួរបន្តិចហ៊ុនបាទសូមសួរហួរត្រង់កន្លែងហ្នឹងតិចហ៊ុនសែនគាត់ថាគាត់ឪបណ្ឌិតបាទទៅតិចទៀតហ្នឹងគាត់ជាទៅជាតាមន្តហេតុអីបានគាត់ល្ងើពកថ្ងៃឈួតអត់ដឹងខ្យល់អីចឹងហើយគាត់ហ៊ានតែកាត់ទឹកដីប្រទេសជាតិឲ្យទៅទៅយួនចឹងមើលមើលអាត្រង់ចំណេះតែគាត់ថាគាត់មានចំណេះដឹងគាត់ឪបណ្ឌិតតើបណ្ឌិតក្រៅសាលាបណ្ឌិតនៅក្នុងប្រគុណនៃរបៀបមិនបានគាត់ឆ្លើមពីមេឃមែចោលមកទៀតទៅហ៊ានកាត់ប្រទេសជាតិអីហើយយកខ្លួនទៅតែសូមត្រង់នឹងមកធម្មតាបាទប្រយោជន៍ជាតិជាធំណាគេមិនទៅបំផ្លាញជាតិឯងបាទមកជាទស្សនៈខ្ញុំគាត់ថាទោះឪបណ្ឌិតជាតាបណ្ឌិតបាទប៉ុន្តែគេហៅថាបណ្ឌិតលក់លក់ខួរបាទបណ្ឌិតលក់ខួរហើយខួរហ្នឹងគាត់លក់ឲ្យយួនបានហើយណាអញ្ចឹង
น่ะดาคูลุอยุนจังยุนเกโดคูขมายดาคูยุนดาจังยุนเกจังบางพอประโยชน์ปิคูนั้นคือโดคูนั่นไงไอคูนั้นคูนั้นนกคลุนว่าฮุนแซนนั่นไงบางจังฮุนแซนยุนเกสโนมโปไอดาฮุนแซนฮุนแซนท่าสโนมโปเอากัดตะไนกัดตะไนก็ตรอจิอุติฮอสับว่าบันตดมันยันนาตามันดอยปรุงได้นั่งก็ฮันสันจะถ้าจับเอาโยยุนจีบตอมกับตามกัดปรุงเปลี่ยนตัวสวัสดิ์ไปสับประหมดาวสับไงมาอันนั้นใส่เกวิ้งไอยุนปฏิบัติรักมาแต่เราตามมันดอยปรุงแดนใส่กระโหยมบัดไปเกยโดนตากอดกอบีมนต์แต่เนกอบีมนต์แต่เนาะตอนหลังเปลี่ยนปู่มันไตรปู่มันไตรเลมเลิมตามมูลฐานสังกัดเอาชิงเม้นทำแบบนั้นนะปู่มันไตรเลมเลิมตามมูลฐานนะมาบริปปเฮียนโยธีเมคมสกัดไอ้นักปิดดังพันใต้สัญญาเป็นชมป่ายำส้มสัวใจปุ่มตรีหรือมวยเมียนป่ายตาตายไอ้ในขนมสกัดมาเยอะอาถาสกัดมาสกัดมาแต่ยังไงกรมเย่บาไปคนสายต่างไงนั่งในตำหนักกาแหละกวาดกัดในบนแขนนั่งจับปรามเนี่ยกลมเรียมกวาดทาและนาเฮียนจอดกันทาตะโกนคนนั่งกัดในไอ้ยูนไอ้กระกวาดกล่าวเชื่อเราบองปอนกลมเรียมกลมไอ้แจ้งในขนมซากลมเรียมนั่งดูแกส่งยมดาสมนัวสู่สู่หลวงปู่ตีเมื่อหลวงปู่ตาหนักนองฮุนแซนกลมเรียมนั่งทายึงแอนเนี่ยนั่งคราวนั่งไลคลิปนั่งหนักนองการแต่กวาดกลมรูงอาจเป็นวัดซ้อนไงเนี่ยคลาดจอดกันกวาดทาไอ้ตะโกนกวาดนั่งขบถีบกัดตะไบอายุนั่งไอ้กวาดเปลือซากลมเรียมตาขนมเนียมอย่าปูเนี่ยนโยบายตาปูคลายจะปูคลายจะสร้างกำเดือนนั่งให้ส่งปูคลายแคร์ติมือดูเฉยป้าเจี๊ยบตอทำสมใส่บุกมวยย้อมอัดเมียนกาพีคลายดีตั้งปีหน้าเมาตามไปย้อมเนื้อขนมปะไปยิ่งจนก็ย้อมอัดพีคลายเนี่ยกิจจับป้ากิจจับย้อมเติมคมขลุ่นบุญเมาก็ย้อมอัดพีคลายเนี่ยปีเรื่องย้อมต่อว่าคือคอดขลุ่นบาดกิเคลื่อนคลุ้นคือยึงขนมกายยึงตอว้าสำหรับปวดระดับยึงตอว้าสำหรับปฏิจิตรจังขนมเนียมยอมยิ้มไม่ผู้ยอมอัดคลายได้อัดคลายแต่ตัวใบมันเลิกก็ยอมอัดคลายได้จังบางยอมไปเลยมาโจรวมจมูกกระนาปะสองแดนสีเป็นความไว้เวียเต้านั่งตึกเจ็ดจะบอกยอมเต้านั่งกูกาบอกยอมได้จองบานได้จะกูกาบอกป่าชวนยอมมาจองบานปีบรมัยย่อมสังเกตเดือดเลือดขันจันจำน้อยนะปีกาสหปฏิบัติการรวมตึกใดรวมปีเชียจวนรวมสหปฏิบัติการรวมจมูกยวนน้องพนามตัวตะวันหอกซับคนแซนทือเอาโหดมอเจ็ดปมบุญคนแซนกัดในกอตรอลเอาอินิกรมจวนยวนมารวมในขนมปฏิกรรมปุจิยะปรามแซนเนี่ยใจในตามขัดกรองนาแต่ได้ปีเชียจวนกีจองรวมในคนแซนทุยอ๋อยหมอดอนมาพี่ไปตุลายืนทาบานสกสรูเลยแต่แผ่นกายยวนกินเอาแต่เอาคนแซนอ่านเวทตะได้แล้วยังมือพอได้ซ้อมปฏิญเอายวนอันนี้ได้ยืนเมียนไปเจียเทปไตขนมปฏิหายยืนเมียนเอาไปไว้ขนมปฏิหายคนแซนเอาแต่พอได้ซ้อมปฏิญบุญเลียนตาเอายวนปิดหายขมายอดเอาประกอบระบอหายจมฮอตีซาเอายุนโรคซีดจูนโจลวกโดเพื่อจมนวยปิงปฏิกมัยทำไมเยอะคือเมียนตะกาตัวตัวติงอัดเมียนประกาศสากรรมขนาดโตขนาดทมสำหรับการเงียบกีบรัดอัดเมียนเมียนเซ็ตลวกแต่บทเทียดดำพุทธแสนทวีเอาจีดจังยุนควาสระกิมติงสระยุนควาไอ้กิมติงนู้อายุตีสร้างกุยจำตัวจังจำนวนนี้ได้ยอมอดจังบานจังบานย้อมสอบเจ็ดท้าตัวใบยางไม้มุนหนึ่งกระไรก็สลับโดยจากนี้เลยไอ้คนแสนปุยเงือบโดยจากนี้เลยจังยืงยืงไปยืงแต่ไปช่างบ่ายืงแต่ไปช่างไปช่างนั่งตรงเวอตุยปีตาโรนเออร์บ่ปฏิจิตปฏิจิตจังบานยืดติดเถื่อเกิดตรงกัดบำพลายยุติเถื่อประเทศเจียปีบริษัทจังบานสิไรเพียบกัดบำพลายสิไรเพียบบอกปวดจังจำนวนนี้ได้ยำทางคนแสนกัดชีอายองกันชี้ได้ใครในสะเพื่อนดูจันระบอกยุนว่ายุนเนี่ยมาจากแผงก้าคนแสนเกินแต่จีนนี่อ่านหนวดหายกัดอ่านหนวดยังปิงลิงป
មកលើប្រជាពលរដ្ឋខ្មែរមកលើទឹកដីខ្មែរពួកយួនស្នើសុំអីមិនខ្លាំងជាងអូវទៀតឲ្យសិទ្ធិសមាគមយួនចូលជាសញ្ជាតិឲ្យសិទ្ធិសមាគមយួននៅជាការកៅស៊ូមានសិទ្ធិដេញប្រជាពលរដ្ឋខ្មែរចេញពីប្រទេសក៏រហូតដល់រដ្ឋាភិបាល តែខ្ញុំសូមអរគុណពូអរគុណអ្នកខ្ញុំសូមកាត់ពូបន្តិចសោះនេះខ្ញុំមកអានខមមិនស្អីនៅសង្គមថ្ងៃមួយបាទគាត់ទីដែរឃើញរូបភាពនៅប្រទេសបង់ក្លាដេសរួមទាំងតំបន់ព្រៃត្រីកោនបាទតំបន់ព្រៃកោនជាចំណុចរសើបខ្លាចប្រជាពលរដ្ឋយល់ដឹងធ្វើការបោះបង់ជាបាទជាគាត់ចាប់ ចាប់ពំរាមតែខ្ញុំចង់ឃើញអារូបភាពត្រង់ហ្នឹងគាត់ចេញគ្លីបថ្ងៃមុនហ្នឹងម្សិលមួយថ្ងៃ3ម៉ោងហ្នឹងក៏គាត់និយាយរឿងអាបាតកម្មនៅបង់ក្លាដេសដែរបានតែមុនខ្ញុំឲ្យពូឆ្លើយសំណួរហ្នឹងខ្ញុំសូមឲ្យពូមើលរូបភាពនេះបន្តិចចុះបាទរូបភាពនេះឲ្យបងប្អូនខ្មែរយើងបានមើល អូអារូបភាពនេះនៅប្រទេសបងក្លាដេសបាទជានេះគឺជាប្រជាពលរដ្ឋគេរួមទាំងនិស្សិតផងអត់មានការងារធ្វើទេដឹកនាំដោយមេដឹកនាំប្រជាការនៅបងក្លាដេសហ្នឹងវាប្រជាជាតិ20ឆ្នាំហើយតែនៅក្នុងប្រទេសបងក្លាដេសហ្នឹងយើងរួមជាប្រជាពលរដ្ឋហ្នឹងខ្ញុំស្ដាប់អសីសេរីទៅថាប្រជាប្រទេសហ្នឹងគឺប្រទេសធំដែរប្រជាពលរដ្ឋគេជាង100លានដែរ170លាន អញ្ចឹងខ្ញុំចង់ឲ្យពូបបោះស្រាយតំណែងបន្តិចមើលឲ្យបើពួកនិស្សិតប្រជាពលរដ្ឋនៅទូទាំងប្រទេសហ្នឹងតើហ៊ុនសែនឃើញអារូបភាពហ្នឹងគាត់ភ័យទេពូគាត់ភ័យខ្លាចនឹងអាចមានទៅថ្ងៃខាងមុខនឹងអាចប្រជាពលរដ្ឋងើបដេញតកូលហ្នឹងហើយចុះចេញពីអំណាចទេពូសុំជឿញ៉ែជឿញ៉ែបោះស្រាយហ្នឹងបាទចំណុចនេះគឺខ្ញុំថាប្រជារាស្ត្រខ្មែរអាចនឹងមានទស្សនវិជ្ជាឆ្នាំ70យើងបានឃើញសិស្សនិស្សិត អត់មានអត់ការងារធ្វើទេតែមានការងារធ្វើតែបាតកម្មដេញឲ្យយួនដកចេញពីប្រទេសខ្មែរឲ្យកងទ័ពយួនចេញពីប្រទេសខ្មែរក្នុងទស្សវត្សឆ្នាំ70ខ្ញុំក៏ចូលរួមដែរបាទបាតកម្មសិស្សសាលាឲ្យកងទ័ពយកកងចេញពីប្រទេសខ្មែរអានឹងជំនឿនយើងថាមែនទេហើយសពថ្ងៃនេះខ្មែរនឹងមានទៀតពីប្រុសមិនអំណាចផ្ដាច់ផ្ដាច់មុខ អំណាចផ្ដាច់មុខទៅលើក្រុមគ្រួសារមន្ត្រីរាជការហើយសន្តិបើហ៊ុនយកប្រជារាស្ត្រគេសត្រូវហើយគាត់ឈឺចាប់ណាកំនុំនយោបាយតិចទេតែកំនុំផ្លូវចិត្តរបស់ប្រជាពលរដ្ឋសក្ងាយច្រើនណាអញ្ចឹងហ៊ុនសែនក៏គាត់ខ្លាចដែរគាត់មិនមានពូជមិនស្លាប់ទេពូជស្លាប់ឲ្យតែមហាជនងើបបះបោតុលាការមហាជនអាចកាត់ទោសអ្នកណាក៏បានដែរអត់មានអ្នកណារកខុសត្រូវទេឲ្យតែចលនានោះវាជាចលនា ទៀមទាក្នុងសេរីភាពយុតិធធម៌ពីព្រោះម៉េចតកូលហ៊ុនបំផ្លាញយុតិធធម៌ជាពិសេសក្រមតឡាការនេះមិនដែលបានផ្ដល់យុតិធធម៌ឲ្យពលរដ្ឋណាម្នាក់នៅក្នុង 50 ឆ្នាំមកនេះគឺរបបហ៊ុនសែនអត់មានដែលឲ្យមានយុតិធធម៌ទេឲ្យតែអយុតិធធម៌អញ្ចឹងប្រជារាស្ត្រគាត់កំនុំផ្លូវចិត្តច្រើនហើយបើមានការងើបតស៊ូតឡាការមហាជនមិនកាត់ទោស បាទចឹងបានគាត់ភីគាត់ចេញមកតុងតតាំងឥឡូវតឹងអាចារ្យអេទៀតអាចារ្យអេគេហៅអាចារ្យអត់ប្រវត្តិសាស្ត្រអាចារ្យនេះបើទឹកដោះគោមួយវិញទេវាបើទឹកដោះគោយួនវិញអត់ដឹងខ្យល់អីមិនញ៉ៃពេញវាពេញកាលអាចារ្យអេបងយួនណាបាទហោះដលេទៀតហោះដលេអាទឹកដោះគោនោះហោះដលេណាអាបាទបាទចឹងបានវាចេញមកឈួតហើយមានអាមួយទៀត អាមួយទៀតនោះអាស្រ័យអាអស់សាច់អាស្រ័យអាមហាសាច់នោះអាមហាសាច់នោះគឺអានោះងាប់បាត់អាមហាសាច់អានេះទឹះបាទអានោះស៊ីបាយច្រឡំអានោះបាទមិនដឹងជីបាយមិនដឹងជីបបរទេចេញមកឈួតហ្មងអានោះសិតឯណាមានដើមខ្ញុំសង្ស័យអានេះលាយបាក់បបរលាយឆ្នាំកណ្ដុលទេបានជាចេញមកឈួតអាខ្មែរនេះចេះតែថាមានដីសម្បទានយួនគេអ្នកសម្បទានដីឲ្យ
Vì tao chỉ nhuốn ở đây xong tiền đây buôn khai đòi một vinh. Nhà đình gì nên cứ dùn nè xong tiền đây ở vinh. Anh làm hà sai nhau nhau kế bởi nơi chết đấy. Anh đi. Nhâm xong đã xong nua xô phu xong khai trong cơ rồi tình cho. Bà mà dưỡng cư bị chà cướp chùm non mó cái bàn đăng phi bảo vọt ở xa. Dùn nâng kì hai quyện hả dùn dùn bè mó thả chào chẳng. Chà bổ ran cướp chùm non này cái thai mai dưỡng nó ạ đói ta xài cướp chùm ngồi dùn tê. Bạn dùn nâng ta chào ta xài cướp tê về thứ bạp dưỡng về phần bà tê chết dưỡng hãy hát ấy bà nà chào mà xuyên hôn xài nà khá bọt chết đi hát ấy bà nguyên khó mà bà gần ta áo ta dùn nà mơ phù hả xa khá ta nâng tính เรื่องเกี่ยวกับเรื่องเลี้ยงเกี่ยวกับเรื่องบางยุทธ์นะจะมีเสียงเกี่ยวกับมันจะยิ่งบอกรักไม่ถ้ากอดเกี่ยวกับรักไม่ความเป็นความเป็นความเกี่ยวกับแม่ก่อนเป็นกำหนดเกี่ยวกับสัญญาปฏิเกี่ยวกับสัญญาไปเกี่ยวกับอะไรเมื่อไหร่จะเมื่อจะเมื่อลูกคนตายลูกคนตายนั่งลูกแฟนสวรรค์บางเมื่อไม่ทาลูกแฟนสวรรค์นะบางสวัสดิ์บัตรกอดบางที่ประพันธ์จนเกี่ยวกับยุ่นแมน ปัญตาจังเจธาเหมือนเนี่ยบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีกำหนดเกี่ยวกับยุ่งมาก่อนมีปัญตาบ้านยวนด้วยแค่เนี่ยมันมีก
chẳng phải vân lo chênh lệch mũi cái lệch mũi chẳng phải vân lo chênh lệch mấy cái lệch mấy và nó chỉ phải vân lo chặt mấy tức bà bà nghe vi chặt tức đây mà ở dùn hết với một bờ xa không biết thay cần thả bà đặc nông mà bà lục hôn phai mùa địa cả này nhưng thật đăng thả quát năng cứ ai chặt hơn thả khmai na chùm to quát cái quát quát khăn này bà tôi chạy chuột chẳng ai chặt hơn khmai na riêng riêng được thằng lịch mục lịch lôi tất cả khăm và được thằng khmai là những cái papol cho vài ni bỏ quật nó cứ quật khăm mới nhưng xong cắt đi vui hùa nhưng xong cắt pi bay mặt là tục chờ đuôi tất cả mọi hùa ai chơi đi cả hết ấy bật tì khmai vậy nó cứ bật tì thằng ốc nia hết ấy ban bật chi bật khmai vậy ngay từ châu rừng cái ca cũng cứ quật chạm mong ta bật tì nó bật tì cầm cua sa ta câu là có bắt chết nó ngay hết ấy ban nó gặp việc mình ở khmai vậy mình vui đọc đọc liền nè nâng ở châu rừng cái ca cũng đó cho nó ra hết បងចែកថាចៅកាលណាវាប្លន់បានហើយកាលណាវាប្លន់បានហើយណាបាទអញ្ចឹងវាឲ្យប្រជាពលរដ្ឋខ្មែរណាឲ្យមានចំណែកនៅលើទ្រព្យសម្បត្តិរបស់ខ្មែរហ្នឹងទេបាទអញ្ចឹងមិនឲ្យមានយ៉ាងម៉េចបាទមិនឲ្យមាននៅពេលណាដល់ចៅនោះវាត្រូវការអភិវឌ្ឍបាទចៅនោះវាត្រូវការចំណុចណាមួយឧទាហរណ៍ថាប្រជាពលរដ្ឋក្នុងតំបន់ទឹកដីអង្គរ បាទពេលចៅដល់វាត្រូវការគឺវាដេញចេញអ្នកណាមិនដេញចេញប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍ចាប់ឲ្យដាក់គុកហើយប្រដឹងទៀតបាទនេះគឺជាផែនការរបស់មនុស្សអក្រក់វាជួជាតិបាទប្រជារដ្ឋបឹងតមោកដូចគ្នាដែរបាទជាដីរបស់ប្រជារដ្ឋប៉ុន្តែដេញមិនចេញមានណាឯស្កានោះបាយកំតិចហើយប្រជារដ្ឋតែខ្លាចខ្ទេចទីខ្លាចបាត់បង់ជីវិតរហូតដល់ឯស្កាកិនមនុស្សស្លាប់នៅបឹងតមោកម្នាក់នោះ อันนั้นที่มีอัดควอลเรื่องนาเปียงมุกเอสการ์ได้ทำได้ตัวยิ่งเช่นผมนะด่าตัวติดก็ไปได้จริงงอบมวยยอดกันเต้บ่านี่คือที่รูปเทียบได้ยังไม่เคยทานเนี่ยนาดากาเปียพอดยอดกับวัคลุ้นกีประชังนั่งกลมโรคอภิวัตเนียเนียระบอกที่เกิดไปบัมพลานเขาตัดกันติดตามกลมโรคได้เกิดจังบานแล้วนี่เรื่องติดใบตามที่เรื่องติดใบบูนไข่นี่คือเรื่องบ่าเนี่ยนาเห็นในยี่รีคนปลาปอลกุก แล้วนั่งปรามเนี่ยจะจำลองได้กอบจับจะวายยวนบาดนี่ปรามเนี่ยนายฮุนซานบันในท่ารอสุ่มเลยหรือว่าฮุนซานหรือยีนเป็นนักคุ้มเมียนปัดปนเมียนออกมาบาดคลอกด้วยท่าออกมาด้วยท่าพูดโอเคไอ้นักรบกอบคลายเอาสุ่มเลยเขาจะริจไซขนมมงนะบาดนั่งสุ่มเลยริจไซขนมมงปัตตาดาเลือชาอันตรายจีนยีปีนกบาลนั่งก่อเรเลเลช่วยสตาร์มันตั้งไอต่อไซดิ เว้นวันลึกมุกลึกโกเปียเป่าไอ้ตั้งขาไปโกสร้างติดกับถาบานโกเปียเป่าบานเลือดชาอันตรายยิบลึกเงียบงามเหมือนตั้งไงหน้าแค่เล็กกาวเกียงตะโบกเกียงยิ่งใส่กับสตัมบานเจ้าบกครูอัดแจ่ของ
tân hạ ban thân nhân ăn thịt bẹt bọ bẹt ao sấp đặt nằm cắt chia tân ban cái to từ quê miền nam nuốt miền nam này bản ta đã lấy cha on ra kiến lê lơ để cô bẹ lăng như thế nhân cái ấy thế ba cho ông đã thay nhóm vô không nhóm vô vô xí nhóm thà Hun Sen để kêu sập ngay vì mượt vì này cho ní mình thường mà đà đi nhóm xong say bao bao đòn chờ lòng có ở đây van chờ từ mưa và tì kì đa nông à mười năm từ miền à prak cầm ruộng ao người vua rằng trai đa mưa và tì kì bị bệnh không say ta kêu ní ở đây vô này vô hơi tí bà đa viêm là tức đọt cù bà mang chỉ ở đang chờ lấy nên là anh mình tiền đại đó nè chờ rất mình để mình tiền đại đó để mình thả và phần nào này đuôi dây đuôi mình tiền đại đó chẳng man dịch đây thả cướp ní cướp ở đây vô này từ mưa và tì kỳ thả kỳ riệp chậm và tì riệp mạnh thì thưa pi liệt cả nặng อภิวัตจิตគាត់មានភ្នែកទេអ៊ំគាត់អត់មានភ្នែកទេគាត់ខ្វាក់ភ្នែកទៅហើយបើគាត់មានភ្នែកគាត់មើលឃើញហ្នឹងប៉ុន្តែគាត់មានភ្នែកតែមើលមិនឃើញអញ្ចឹងមានន័យថាខ្វាក់ភ្នែកខ្វាក់ភ្នែកគាត់មើលឃើញតែអ្នកប្រឆាំងនេះបាទអាហ្នឹងគាត់មើលឃើញណាភ្នែកកន្លងតាក់ទៅមើលអ្នកណាប្រឆាំងហ្នឹងខ្ញុំមើលឃើញណាចាប់តោះអានេះដូចពាក្យចាស់គេថាបើមនុស្សឥឡូវណា វាយោតិជាធ្វើជាមន្ត្រីមុខទេវាយោតិជាធ្វើគ្រប់ភ្នែកឲ្យតែលឺបាទអត់បានទេវាអត់ដែលប្រើគ្រប់ភ្នែកសំឡឹងទៅមើលតើពាកពិតពាកមិនពិតអញ្ចឹងវាអត់ឲ្យមានពាកពិតទេតាណានេះណាញ៉ៃពិតងើបបើញ៉ៃ bao prah có họ hen anh nó ban việt trời chết vì chẳng ban vía tập ngày này cái hà là ní à mà nơi vô thì chia thư gặp này ní còn nơi chết vì rồi mà nơi tận na là liề tận hoài chẳng bây giờ mưa mà nơi thợ cái máy là liề nơi thợ yun còn là liề đấy yun lịch tực lịch họ đạch bài đạch tực từ nơi thợ yun của man năm chiếc đập năm nó cứ mưa lâu mà nơi bờ tì cái máy tiếc cứ bình việt bình cảng การเอายวนเอายวนกรอดดักบายดักตึงดาปีเวียมนุษย์สรอกខ្មែរนี่ខ្មែរนี่วิตเนียดีอันนี้นะจังบ้านที่มนุษย์เวียนี่คือมนุษย์ได้โยติจิถือกรอบภเนกบ่มีภเนกมือគេนูเวียเวียเวียกวงแต่คืนอำเภอยุติถืออำเภอละอเปียเปิกละอกรอกจำได้ละอกรอกไม่เกเกเจ๊ะใบใจให้เรื่องนี้เวียสิเรื่องเจียนดานติด ถ้าเจียนดานเกียบประวัติศาสตร์นะกาลปีสมัยกัมพูชาក្រោមចាស់ๆគេថាធ្វើស្រែប្រវ៉ាស់ត້ອງផ្ទះជាមួយបង្កើតទុកព្រួយឆ្លោះគ្នារាល់ថ្ងៃឥឡូវនេះហ៊ុនសែននេះដូចគ្នាអាចារ្យយីថាហ្នឹងឯងធ្វើស្រែប្រវ៉ាស់ត້ອງផ្ទះជាមួយយួនហ្នឹងណាយល់ទេមិនថាជាបញ្ហា วิจารณ์ดันตะแดดบ่ខ្ញុំមើលទៅគឺជាផែនការរបស់យួនប្រមិចយួនគេអួតសារគឺមនុស្សដែលគេប្រើបានគ្រប់វិនិតីបាទទោះបីគេឲ្យចាប់ប្លែងព្រីឈើសម័យក.5ក៏គេឲ្យចាប់ប៉ែនសវណ្ណទៅឲ្យយួនចាប់ដូចថ្មីថ្មីនេះចាប់លោកសង្ឃទៀមសខនយកទៅឲ្យយួនទៀតហ៊ុនសែនចាប់ទៀតអញ្ចឹងបានគេស្ដីថា ประเทศไทยในประเทศខ្មែរគឺវាអត់មានទេវាស្លាប់បាត់ទៅហើយមានតែអំណាចគ្រួសារតកូលហ៊ុនទេដែលគាត់មានជីវិតរស់នៅជាអមតៈម៉ឺនឆ្នាំអញ្ចឹងគាត់ត្រូវយល់ហើយថាកលៈទេសៈនេះយើងមើលនៅបង់ឡាដេសនៅសេរីលង្កានៅកូរ៉េត្បូងទីធ្វើម៉េចបាទ กองแต่มีตลาการมหาชนกี่กัตตุติในเปิลฉับๆข้างมุกนี้เองจังบ้านฮุนเซนกัดพีนะบ้านฉับประตูสิงเจียดหายเตอร์บ้านธนาคารนู้นแต่กำหนดนี้คือเอาฮุนเซนไอ้ประตูสิงเจียดประตูปฏิหารหายเตอร์ว่าไปเชียร์เรียกใครก็ต้องจะเอา
គ្រួសារមួយមកបំផ្លាញប្រទេសជាតិទាំងមូលបានទេគ្រួសារហ៊ុនសែនហ្នឹងធ្វើស្អីក៏គេដឹងដែរតែវាជាគុណធម៌របស់បរិបត្តិខ្មែរគេចង់ឲ្យហ៊ុនសែននេះធ្វើដោយការយោគយល់ធ្វើដោយការស្រោចស្រួលដើម្បីរស់នៅទាំងអស់គ្នាតែបើហ៊ុនសែននៅតែតិចរឿងរុះមិនព្រមរំលែកសេចក្តីសោកឲ្យរាជខ្មែរទេអាហ្នឹងគឺ ហ៊ុនសែននឹងទទួលឬផែនការតុលាការមហាជនជាមិនខានទេនៅថ្ងៃណាមួយបាទសូមអរសូមអរយោបល់អឹមអាចទេថាមុនលោកហ៊ុនសែនលាចាកលោកទៅក្នុងវ័យដែលគាត់កាន់តែជ្រៅទៅហើយណាបាទដូចបើយើងមើលពីជំនាន់ហូជីមិញក៏បានខ្ចីដីកម្ពុជាយើងដើម្បី ជាមួយនឹងស្ដេចសែននុរឿងទឹកដីកម្ពុជាយើងមានខសន្យាណាមួយដែលយើងមិនបានដឹងច្បាស់ណាបាទក្រោយពីទទួលបានជ័យជំនះពីស្ដេចសែននុហ្នឹងវាថាឈឺចុកចាប់នៅការបបប្រាស់របស់ហូជីមិញមកលើរូបគាត់ណាចឹងបានគាត់លាស្លាប់ទៅទាំងអាល័យណាដាក់បាត់ចម្រៀងទៅលាទាំងអាល័យហ្នឹងមានន័យថាសោកស្ដាយនៅអ្វីដែលខ្លួនបានដែលខុសណាបាទរឿងនេះដូចគ្នាដែរ បាទលោកហ៊ុនសែនគឺមានការចោះកិច្ចព្រមព្រៀងផ្ដល់ដីឲ្យយួនគ្រប់គ្រងជាបន្តបន្ទាប់និងទឹកដីដែលខ្លួនបានចោះសន្ធិសញ្ញាបំពេញបន្ថែមតាំងពីទសវត្សរ៍80ប្រហូតដល់សប្ដាហ៍ក្រោមរបបដឹកនាំដោយគាត់តែអាចទេថានៅមុនពេលដែលគាត់លាចាកលោកការសើរឺទាំងអំបានមានអាចថាគេចាត់ទុកជាមោឃៈដែលទេដែលភាគីជាមួយយួនគេចាត់ទុកថាជាមោឃៈ បើចង់សើរើតវ៉ាទៅគាត់ខ្មោចនឹងមកនិយាយជជែកគ្នាបានទេរុកខុសរុកត្រូវអើតើអាចទេព្រោះយើងដឹងថាពួកយួនវាមានកំណត់អាក្រក់គឺវាអត់ទទួលយកការពិតទេបើវាទទួលយកតែផលចំណេញតែដល់ផលខាតគឺវាអត់ដាច់ខាតគឺវានៅតែតវ៉ាទាមទារបកតៃជាមួយយើងដាច់ហង្ការតែអាចទេក្នុងចំណុចនឹងអំបាទយួនមិនអាចកិច្ចពីការពិតបានទេប្រវត្តិសាស្ត្រមានបាទ របស់ខ្មែរវៀតមិញក៏មានរបស់ខ្មែរវៀតកុងក៏មានមនុស្សកុំវិជារបស់ហូជីមិញក៏មានដើម្បីឈានទៅឈ្មោះទិសខាងលិចដើម្បីយួនបានសេចក្តីសុខយួនត្រូវរំលាយខ្មែរទិសដីនោះនៅតែមានហើយហ៊ុនសែនកំពុងអនុវត្តថ្ងៃគឺអនុវត្តតាមហ្នឹងរំលាយពូជសាសន៍ខ្មែរចេញពីពិភពលោកទើបបានយួនបានសុខប្រហែលបើខ្មែរនៅតែមាន ខ្មែរនៅតែអឺហើយតបបានខ្មែរអាចបាទបាទយួននឹងបរាជ័យព្រោះយួនធ្លាប់បរាជ័យច្រើនលើកហើយនៅលើដីខ្មែរនោះលើកទី1ចំពោះបរាជ័យមួយពីរបាទប្រទេសហោបរាជ័យនៅចលនាខ្មែរវៀតមិញដែលបង្កើតក្រុមអ៊ីស្រាមកដណ្ដើមឯករាជ្យជាមួយខ្មែរ នៅក្នុងឆ្នាំ54យួនចាញ់នៅក្នុងឆ្នាំ54ទៀតយួនសំពុះប្រទេសជា2ដើម្បីឲ្យមានខ្មែររបស់វៀតមិញនិងខ្មែររបស់សៀនុយួនត្រូវបរាជ័យទៀតយួនអាចសម្រេចបានទី3យួនមកបង្កើតផែនការក5យួនមករៀបចំត្រកទីនៅក្នុងឆ្នាំ75 យួនបានបរាជ័យនឹងចលនាខ្មែរតស៊ូជាដែនឲ្យយួនដកកងទ័ពអង្គការពិភពលោកក៏គេដឹងយូនីស្កូក៏គេដឹងនិយាយទៅគឺអង្គការសហជាតិនៅលើពិភពលោកគេបានដាក់ទណ្ឌកម្មឲ្យដកកងទ័ពចេញពីប្រទេសខ្មែរយួនបរាជ័យធំណាស់តែដោយសារមានអត្តកូលហ៊ុនមួយនេះដែលវាធ្វើជាខ្នងបង្អែកឲ្យយួន ចេញមុខចរចាចេញការរៀបចំចេញធ្វើអីជាមួយ UN ដែរដែលជាតំណាងរបស់ខ្មែរតែបំរើផលប្រយោជន៍ឲ្យយួនបាទមិនឲ្យអ្នកណាញីប៉ះពើលពីយួនគឺយួនមានគុណរហូតហើយមិនដែលមានអ្នកដឹកនាំណាយកសារធាតុគុណស្រ័យទៅជំពាក់ប្រទេសមួយទេវាមិនដែលមាន ទៅជប៉ុនទៅបីជប៉ុនក៏គេមិនដែលទៅជប៉ុនអាមេរិកកាំងទៅបីជា
hay cái game mình đại từ chấm bịa côn nào mới căng tôi bây chia nghĩa na cái đó chỉ hai tha sở hạ phần bàn cá sẽ thực cảnh vì phía ký rứ và hụ phía kỳ anh em kia game mình bạch vô từ côn sai như thế tại crom mà đi cứ tầng chen tầng duôn và thứ mấy ai buôn tay chấm bịa côn và tàn nấy kê ập bàn kịch pi côn sai ở vầy thế thì kịch pi hạ toàn thị bạt cá sẽ thực cảnh phần ta đại lạc mơ cảm thấy chia dưới cứ kia hạ thạ đăng côn dùn to phụ to thao to chùm nguồn hạ đăng côn dùn ra hô tạ đó phụ trịa tức đây là bọc luôn ai nâng đâm bay cút kia hạ thạ cọp cún đó dùn mà chia phần to bằng trọt thì hồ hài dùn thì tờ cá ấy dạ bàn nâng dùn thì chọn bàn ấy thì chọn bàn nâng mà chọn áo trầm hôn kê mò bình đạc tuân vinh dô cổ xí đánh khmai chênh phí tức đấy thì cạch trồm bình nức ý thì miền chia hồ hài màu chẳng mến phải chia vào rốt khmai dương đại ruộng nó lưu tức đây đại nhân chẩm này trong hôn chuôn mà bác qua lưu tức đây là bác quạt quạt sài trò hô dung bạc bằng đầy trì là bác quạt thế bọn ta phụ nâng cứ kê mình khoa lâu kê mình rốt ẩm nó sài thế tuy tử vinh bài chỉ chọn phải chia vào rốt thà ruộng nó lưu đầy trong hôn khó chú bạc ruộng nó lưu đầy rốt khó chú bạc khó chú bạc nó cứ khó chú bạc khó chú bạc khó chú bạc phụ kê bạn kê ta khó chú bạc chứ mình thà đầy hôn sài đầy miền rõ ngay này tự เตียนฮุนซานได้รู้นอรอថ្ងៃนี้มันเข้าច្បាប់ដែរទៅដោយសារអំណាចរដ្ឋខ្លួនឯងជាមេដឹកនាំខ្លួនឯងជាអ្នកគ្រប់គ្រងប្រទេសទៅអ្វីៗវាត្រូវច្បាប់ប៉ុន្តែសម្រាប់ប្រជាពលរដ្ឋគឺខុសច្បាប់ទាំងអស់បាទដូចគេចោតប្រជាពលរដ្ឋខ្មែរប្រកបរបរខុសច្បាប់ខ្ញុំសួរថាតើគាត់ធ្វើអីដែលខុសច្បាប់ ກັດຈັມໄຕຂົ້າຊ្បាប់ຈັ່ງບານສັມໄດກັດສັມໄດຮຸນແຊນໃຫ້ນຶງສັມໄດຈຸມນຽນການຢູນໃນໃນຕົວສະບັດឆ្នាំ 80 ໂດຍຄືສັມໄດໂດຍຄືການຍີມາຢູນມີກົນໄຊຄວນະກໍບານກົນຢູນມາຊ່ວຍລຸມດອກປັ້ນແຕ່ເຈິງເມືອປີອະປອດນັ້ນນີ້ນາອະປອດກໍມະນຸດຂອງຢູນຮຽງສີຣີໃດກໍຈະມະນຸດຂອງຢູນ ไอ้ดาฮุนเซนก็มนุษย์របស់ยูนน่ะปีนี้ในฉลุกนี้มาเตียกุลวิปจีเรียจังบ้านយើងមើលថាជាផែនការរបស់ពួកយូននេះគឺវាចេះរៀបចំបង្កើតក្រុមឆ្លោះហើយដូចហ៊ុនសែនក៏នេះបង្កើតក្រុមឆ្លោះដូចគ្នាសម័យរបបយូនមានខ្មែរវៀតមីញនិងខ្មែរវៀតកុងឆ្លោះគ្នាហើយសម្លាប់ខ្មែរទៀត តាមមកសម័យហ៊ុនសែននេះបង្កើតក្រុមបកមួយទៅឆ្លោះនឹងក្រុមបកមួយកើតបាទគេហៅបកនិវិតកម្មនោះអញ្ចឹងបានថាបញ្ហានៃការឡើងគឺក្រុមការរៀបចំរបស់ហ៊ុនសែនដែលនេះបង្កើតផែនការអាឡូកទៀកឡូកអាឡូកអាំងឡូកឡូកជៀនឡូកនេះគឺវាមានយូរមកហើយយើងមិនចង់និយាយឲ្យវានេះទេបាទ គឺយកខ្មែរមកក្រុមទៅឆ្លោះខ្មែរមកក្រុមហើយយួនអ្នកសម្លាប់អាមកក្រុមនោះចោលហើយបង្កើតមកក្រុមទៀតឲ្យឆ្លោះគ្នាទៀតអានេះដែលយើងតែងបែកបាក់គ្នានេះហៅសង្គ្រាមចិត្តសាស្ត្រសង្គ្រាមនយោបាយសង្គ្រាមដែលវាទីនិយមរហូតដល់ឆ្នាំ 77 ពួកខ្ញុំនិយាយថាមិនចូលរួមបំរើនយោបាយ សន្តិសម្ព័ន្ធរួមអាយ៉ងយួននេះនៅក្នុងឆ្នាំ77បាទមិនបំរើផែនការសហព័ន្ធឌូចិនជាដាច់ខានមិនអាចយកទឹកដីរួមប្រជាជនរួមសេដ្ឋកិច្ចរួមសហប្រតិបត្តិការរួមជាផែនការមកគៀបសង្កត់ប្រជាពលរដ្ឋខ្មែរអានេះខ្ញុំចាំចាំអាកណ្ដាលខ្ញុំនៅកងច្រឡាត់ពិសេសរហូតដល់ខ្ញុំមកធ្វើមេភូមិអានឹងយកអាសម្ដីនេះមកទៀត មកប្រាប់ទៀតមកណែនាំទៀតមកបង្កើតទៀតមកបង្កើបទៀតបានថារបបហ៊ុនសែននេះមិនដែលមានច្បាប់ទម្លាប់ទេមានតែអំណាចបកយកអំណាចបកមកសម្រាប់ប្រជាពលរដ្ឋខ្មែរយកអំណាចបកមករៀបរៀងប្រជាពលរដ្ឋមិនឲ្យរស់នៅក្នុងប្រទេសខ្លួនយកអំណាចបកមិនឲ្យប្រជាពលរដ្ឋនេះអាស្រ័យផលពីសង្គមជាតិទេបាទយើងមើលប្រទេសថៃគេសង្គមជាតិគេ
ที่จะตัวพอลวอลรัตที่จะตัวพอลจานน่ะมาตัวใบซาสลาเตอรีนก็บานมาไงใส่สบัดใบมาปีลสำหรับการรัวในรบกุมาการเรียนโตบกุมาได้ไอ้อนได้เมียนได้โยลุยปีปีเซตวิ่งบังตึกบังพลึงแต่ตามาครูครูการเสือบนั่นครูการเสือบนี่คือเวียจิตแพงกาบอยู่นั่นจังบานปฏิคลายยืนนี่เวียหรือลีฮันเฮาดาวซาได้เวียชันแต่ปูออกกะนิยมปูกรมปุกหรือลุยให้ได้ประกาศล้างกรมปุกลุยนี่เนี่ยนานเนี่ยประกาศกรมตะโกนหุ่นแฟนได้กีทาบ่องเวลปีเชียดนิยมเอาเตอร์เชียมนุษย์ออกกัดนิยมใจลุยใจพลันใจกระหอกอันนี้กีก่อสร้างสังคมสังคมมวยแดนกิ่งประวันวิ่งไปเชียบเรือนตัวใบเป็ดกบบ่อปลาให้ยืมมือนั่งแต่โตเจนพอดคือกรมสไลด์ไงจูไอ้มันเจนก็ตัวเป็ดเจนไอ้นั่งยิเป็ดเจนุปสัยยังน่าก็มันโยเป็ดเจนุมาประกาศปฏิคไม่เมาเอาเวนี่มาปะบ้าอันจังบางเชียปัญหานี้คือเบียมันเมนเชียแผ่นกาโตยแผ่นกาทอมนะโดยคนแสนเองยัยมันกาก็เตาเจนเตายวนเตาเจนเตายวนเตาไอ้น่าดำไปเตาปังเกือบเตาปิงเชียเตาปังกาเมาคือกาเรืองเอาแต่คนแสนเมาปียวนไปนะคือทำไมกาเรืองไปน้อยปีเบรดทำไมเนาะรถในเขาฉบับประกอบระบบเขาฉบับแจมไตรเขาฉบับเจ้ายุ่นแจมไตรปิ่งตะลีก็มันเขาฉบับอันนั้นก็ยืดยืดไตคือกายจมูกยุ่นแจมไตรขนมสระดิบไม่ก็มันเขาฉบับด่าเนี่ยถึงแจมไตรตะลีถือใบถือตรังถือเออยุ่นแจมเขาฉบับบังสันลำไออันนี้ได้ยืดมือคืนปีกามาเพียบอันวัดรวมเรียกเชียร์สักทำไมนะมาเอาคนมองดามองนั่งวะมองปีนดับมองจานไม่เยอะมาบาดอ่ะน้ำส้มเยอะจนหนักหนึ่งตึกจ้ะเดี๋ยวตรงกันดังรอฮุนแฟนเตายูนนะก็ยังตรดังทาลูกฮุนแฟนที่เตาตัวตูลจะเอาตายุทธศาสตร์ภายนาคาเป็นทำไมก็ตอบอยู่ทุกคนบ้านแต่บางคราวที่ลูกคนแฟนแต่รับมาปียวนวิ่งบ้านยังเถิดบังทาทำไมนังเมียนเนี่ยมาโมยกรวดหนาบ้านจังเห็นแฟนแต่ยวนเรียนขบวนจิตศักดิ์บ้านจะจำสอดนาจับทำไมดับปุ๊บบ้านนี่ดอกโอนเถิดดังนะแต่เห็นแฟนแต่ยวนเนี่ยบังทาบางขบวนจิตศักดิ์มาแทนติดเลยจังเหมือนขมาหยิบเลี้ยหรือเลี้ยหันหอกใจซาตาภายในการบายวนนี่บาฮัดเอาไว้บ้านที่ฮุนซานตรงเนี้ยตรงโน้นอัดมูดจะบวยยุนนะปีพรัวเวียร์เวียงโกนนังเจ้าบ้ามวยจะวายนี่ให้นังโกนเจ้าจังวิถีตาละอ้อสนับสนานนี้ได้ให้แต่จะวายนี่ให้นังโกนเจ้าตรดองตรไพลคณีให้แล้วก็นะท่านังเธอติดตามแผนการได้เก็บบ้านกับมัดมวยจะตรัสให้หลุดฮุนซานล้างมัดนักนอนปฏิการไปคิดตามหรือเหตุการเลือกบังตกบ่าเอาดักน้อมประเทศกัมพูชีจีดดมนางอัญญาทุกแดนใดในกัมพูชีกลายเป็นลูกคนสั้นบ่าดักน้อมประเทศกัมพูชียังเคยหายตาเกล้ากะดักน้อมระหว่างประเทศกัมพูชียังลูกคนสั้นบ่าสร้างหน้าได้ละอ้อละอ้อไปคลาสต่อประเทศกัมพูชีบ่ารอดมาบ่าบัตหาอภิวัตเคยเท้าเสร็จกัดกัมพูชีริจิมรันแต่รอบบมนอกัมพูชีจะเปียกเกี่ยวประมาณบ่าหากกรมหุ้นอ่อนๆเมื่อรุกซีวินโยกน้องพนักงานการปีเมียนประมาณกรมหุ้นทมทมอ่อนๆให้สตาลมดับขนาดอันตรายเจ็ดหลักใบเลอไปพบโลกเมียนเนี่ยอัดเมียนเมียนแต่กรมหุ้นจะหากรมหุ้นปกลุยโอยหรือลุยโรซีหลักพิหุ้นจมวยหุ้นฟานไอ้บ่าโดยโลกมันเป็นการเลยกัดบานเพียคากรมหุ้นได้รู้ซีวินโยกอันเดียวกรมหุ้นโลกหุ้นฟานนี่บ่าคือตัวแต่บอกสิทธิ์แต่บอกประเทศกัมพูชาแต่งมูลบางจังเนี่ยได้อาจจะรบชีนกนกแต่กัมพูชาบ้างเมียนแต่กรมหุ่นนั่งคือเจี๊ยบปะปุ๊คลายมาเรียกจมูกนั่งระบอบคนสายด้วยได้อาจรู้ให้นู้นนั่งประกอบมุกระบอบประกาศกรมหุ่นโรชีบ้านคราวปีนู้นกรมหุ่นอันตรายเจี๊ยบมันอาจโรชีบ้านยังเมื่อแต่กรมหุ่นกระรังได้กรมหุ่นจะเปลี่ยนทางการติดไอ้นักกรมพลโตตัลของโตโกตัลไอ้นักกรมพลบอมริก
ដែលក្រុមហ៊ុនប្រេងសាំងតូតាល់តែក្រុមហ៊ុននៅរកទីដាក់ចាក់ប្រេងឲ្យទៅកម្ពុជាទៀតបាទហើយមួយនេះគឺក្រុមហ៊ុនចាក់ប្រេងផងចុះក្រុមហ៊ុនអន្តរជាតិធំៗទៀតតែគេមករកយានយន្តរកទីព្រោះវាពិបាកថាប្រទេសមួយដែលមិនមានស្ថិរភាពខាងសេដ្ឋកិច្ចនយោបាយហើយគេមិនមានមករកទីទេបាទគេជាប្រទេសពុករលួយ ប្រទេសដែលចេះតែបំផ្លាញប្រជាពលរដ្ឋខ្លួនឯងធ្វើឲ្យប្រទេសជាតិនឹងនៅតែក្រីក្រទៅក្រីក្រទៅហើយនៅផែនការណាដែលជួយយន្តការដែលជួយកាត់បន្ថយប្រជាពលរដ្ឋនឹងថាកាត់បន្ថយអត្រាក្រីក្រហ្នឹងបាទមានកាត់បន្ថយណាកាត់បន្ថែមបាទដេញប្រជាពលរដ្ឋយកដៃឲ្យគាត់ទៅនៅណាបាទខ្ញុំសូមគូអរលោកដែលជារដ្ឋមន្ត្រី ត្រីដែលគិតថាអភិវឌ្ឍកលែងតារារីចម្រើនកលែងតានឹងបាទប៉ុន្តែបងលោកអស់លោកដែលជាមន្ត្រីហ្នឹងມັນអភិវឌ្ឍចំដីអស់លោកឯងជាមន្ត្រីទៅហើយចាំបាច់ទៅសម្បត្តិយកដីពីប្រជាពលរដ្ឋក្នុងបាត់គេថាអង្គើអាក្រក់គប់ខិតគ្នាជាមួយនឹងអាញាធម៌មូលដ្ឋានដើម្បីរំលោភបំពានយកដីប្រជាពលរដ្ឋគឺវាអត់អញ្ចឹងបែរជាមកបិទបំផ្លាញរំលោភបំពានយកដីប្រជាពលរដ្ឋធ្វើសកម្មភាពរបស់ខ្លួនឯងទៅវិញបាទវាអាក្រក់ណាស់ រូបភាពអភិវឌ្ឍបែបហ្នឹងគេថាអភិវឌ្ឍរីចម្រើនអបបាក់ញូផងខ្ញុំសូមមានការតិចសូមចេញទៅមុនព្រោះបាទបាទបាទទៅចាំឲ្យបងចន់នេះតាបាត់ហើយស្ងាត់ចឹងបាទបាទតាក់ទងនឹង ទឹកដីកម្ពុជាយើងបួនខេត្តដែលលោកហ៊ុនសែនបានផ្ដល់សិទ្ធិគ្រប់គ្រងឲ្យទៅយួនចឹងយើងត្រូវដឹងថាតើកម្ពុជាយើងនឹងទទួលផ្អល់ចំណឹងអ្វីខ្លះចឹងតាមសារព័ត៌មានដែលអ្នកសារព័ត៌មានត្រួតពងក្នុងរបបផ្ដាច់ការយ៉ាងហ៊ុនសែននឹងគឺគ្រាន់តែជាព័ត៌មានដើម្បីរំងាប់ចិត្តមហាជនកុំឲ្យចេញតវ៉ាទាមទារឬក៏បញ្ចេញគំនិតទស្សនៈយោបល់វិញ គឺជារូបភាពដែលចេញមកគឺឲ្យថាអភិវឌ្ឍស្ងប់ចិត្តទេប៉ុន្តែការពិតនោះគឺមានរឿងបាត់បង់នៅក្រៅខ្នងដែលលោកហ៊ុនសែននោះគាត់មិនឲ្យអភិវឌ្ឍដឹងបាទយើងដឹងថាយើងបើយើងមិនចំណៃយើងមិនធ្វើយើងមិនវិនិយោគរកទីរួមគ្នាជាមួយកម្ពុជាយើងទេហើយយើងត្រូវដឹងថាកម្ពុជាយើងដែលមានលោកហ៊ុនសែនជាយងរបស់គេហ្នឹងគឺគេញាក់បានបានជួយគេញាក់ជួយស្ដាំបានបានទៅអស់ អ្វីដែលគេត្រូវការគឺត្រូវធ្វើបានអញ្ចឹងយើងឃើញថាតើខ្មែរនឹងទទួលបានផលប្រយោជន៍អ្វីខ្លះនោះគឺជាខែទៅវិញខ្មែរយើងនឹងខាតបាត់ដូចទឹកដីកម្ពុជាក្រោមយើងអញ្ចឹងគេគ្រាន់តែខ្ចីដីបួនបីបួនខែតែប៉ុណ្ណោះបាទអញ្ចឹងខ្ចីយូរៗទៅកាលណាខ្ចីគេបង្ហូរជំនឿគេមកវិនិយោគមករស់នៅប្រកបបង្កើនផលដំណាំកសិកម្ម ហើយកើតកូនពូនជាចៅពីមួយឆ្នាំទៅមួយឆ្នាំរហូតដល់រាប់សិបឆ្នាំទៅមុខទៀតដល់ពេលចំនួនពលរដ្ឋជំនឿយើងនៅកម្ពុជាឡើងច្រើនឡើងសេដ្ឋកិច្ចដឹងគេចេញទេបាទគេអត់ព្រមចេញទុយទៅវិញគេមានតែខិតខំតស៊ូជំនះការពៀននៅអ្វីដែលគេបានផ្លំពីយើងទៅបាទដល់ឡើយទឹកដីកម្ពុជាថ្មីៗដែលលោកហ៊ុនសែនបានផ្ដល់សិទ្ធិគ្រប់គ្រងឲ្យទៅយើង បាទវាជារឿងដែលបាត់បង់ថាខ្មែរយើងចំណេញចេះចំណេញចុះបាទកុហកសោះបាទហេតុអីបានខ្ញុំហ៊ានថាកុហកយើងមើលតើកាលពីលោកហ៊ុនសែនបានសន្យាថាការពីប្រៃឈើមិនបានបាទការពីប្រៃឈើមិនបានហ៊ុនសែនកាត់កងរបស់ចោលឥឡូវប្រៃឈើនឹងហិនហោចដោយសារនេះណាដោយសារតែរបបគាត់ណាបាទលំហូរឲ្យយួនចូលមកដឹកឲ្យកាត់ទ្រៀនរុករៀនយកទៅឈើល្អល្អឡើងតិចទីហិនហោចអស់ប្រៃឈើខ្មែរ ប៉ុន្តែហេតុអ្វីបានហ៊ុនសែនធ្វើមិនបានបាទដោយសារតែគាត់ចេះតែនិយាយឲ្យស្ងប់ចិត្តឲ្យតែពីរោះតែពីមាត់ប៉ុន្តែបាទពេលការអនុវត្តគឺរោបាទគឺមួយទៀតគេថាអនុវត្តច្បាប់ណាជនអន្តោប្រវេសន៍យ៉ាងតឹងរ៉ឹងបាទពាក្យនេះគឺគាត់និយាយពាក្យនេះគឺគាត់និយាយឲ្យតែរួចពីមាត់ទេប៉ុន្តែដល់ពេលការដែលគាត់ធ្វើទប់ស្កាត់បាទទប់ស្កាត់ការលំហូរជនជាតិយួនអត់ទេ ពីព្រោះការលំហូរជនជាតិយួនចូលមករស់នៅលើទឹកដីកម្ពុជានឹងគឺជាផែនការរបស់គេដែលបានកំណត់រួចជាស្រេចបាទគេត្រូវតាអនុញ្ញាតឲ្យជនជាតិយួនហូរឲ្យច្រើនឡើងច្រើនឡើងច្រើនឡើងរហូតដល់ពេលវេលាមួយដែលចំនួនកំណើនជនជាតិយួននឹងច្រើនជាងខ្មែរ
បាទពេលនោះទោះជារៀបចំបោះឆ្នោតត្រឹមត្រូវក៏មិនឈ្នះគេដែរទាំងខ្មែរនិងអាចបាត់បង់សិទ្ធិបាទជាម្ចាស់គ្រប់គ្រងលើទឹកដីរបស់ខ្លួនទាំងស្រុងក្នុងថ្ងៃអនាគតដ៏ខ្លីខាងមុខតាមផែនការរបស់យើងដែលគេបានគ្រោងទុកបាទរាប់រយឆ្នាំមកហើយដែលគេត្រូវបាទធ្វើយ៉ាងណាលើកប្រដៅដីកម្ពុជាយើងឲ្យខានតែបានតទៅថ្ងៃអនាគត